យើងមកបន្តមេរៀនទី3យើងចំណាំងបាយនៃពលឺដូចនេះហៅចំណាំងបាយនៃពលឺពីរបាយនេះមិនសួរឲ្យមកដល់ពេលពលឺដាឆ្លងកាត់ពីមជ្ឈដ្ឋានមួយទៅមជ្ឈដ្ឋានមួយវាទៅត្រង់ទៀតអត់កាលណាឆ្លងកាត់ពីមជ្ឈដ្ឋានមួយទៅមជ្ឈដ្ឋានមួយកម្មពលឺវាបែរទៅដែរបែរអញ្ចឹងហេតុអីវាបែរទៅមកវាមានអីគេខុសគ្នាបាទលើជាខ្យល់ក្រោមជាទឹកវាមានអីគេខុសគ្នាលបឿនដំណើរវាខុសគ្នាលបឿនដាក្នុងខ្យល់លឿនដាក្នុងទឹកគេមិនយឺតចឹងអាដាលឿនគេហៅបំបែកខ្សោយអាដាយឺតគឺបំបែខ្លាំងចិត្តកម្មពលឺវាតើវាងាកចូលឬក៏ងាកចេញពីខ្សែកែងកម្មពលឺគឺងាកចូលមុំទៅជាងមុនបើមជ្ឈដ្ឋានតែមួយទៅត្រង់ដែរត្រង់មកខ្យល់តែមួយដូចគ្នាទៅត្រង់តែដល់ពេលវាផ្សេងគ្នាចឹងអានេះវាដាយឺតជាងធ្វើវាងាកចូលមុំទៅជាងណាអានេះហៅមុំចំណាំងអីអានេះអាចចូលនេះមុំចំណាំងអីចំណាំងប៉ះមួយនេះមុំចំណាំងបែផ្លាតគឺទៅវិញអញ្ចឹងផលធៀបរវាងលបឿនពន្លឺនៅក្នុងខ្យល់ជាមួយលបឿនពន្លឺនៃមជ្ឈដ្ឋានផ្សេងទៀតយើងឲ្យឈ្មោះថាអីគេនេះសួរចំណាំងបាយនៃពន្លឺអិនស្មើសេចែកឲ្យវ៉េសេជាលបឿនពន្លឺដានៅក្នុងអីចរសញ្ញាកាសដល់ពេលវ៉េជាលបឿនពន្លឺដាក្នុងមជ្ឈដ្ឋានផ្សេងដូចជាទឹកដូចជាអីផ្សេងទៀតខ្លាទៀតគេឲ្យអីឥឡូវមកមើលលំហាត់មួយចាំមើលតើសន្ទុះចូលកណនីសន្ទុះចំណាំងបាយនៃទឹកបើលបឿនពន្លឺដាក្នុងទឹកភ្លេចពាក្យក្នុងបាត់ហើយដាក្នុងទឹកមានតម្លៃ225គុណ10សេគុណ6ម៉ែត្រក្នុង1វិអញ្ចឹងនេះជាពន្លឺដានៅក្នុងទឹកហើយគេឲ្យលបឿនពន្លឺដានៅក្នុងខ្យល់ឲ្យសេចានឹងជាអីយ៉ាងគឺជាវ៉ែលបឿនដាក្នុងទឹកចាំមើលសន្ទុះវាស្មើម៉ាធ្វើម៉េចដើម្បីរកសន្ទុះចំណាំងបាយបានយកអីចែកអីសន្ទុះចំណាំងបាយតាមអសអីកណនីសន្ទុះចំណាំងបាយរបស់អីគេចំណាំងបាយនៃទឹកចាំមើលបាយខ្លាំងបាយខ្សោយអញ្ចឹងតាមរូបមន្តអីគេតាមរូបមន្តអិនស្មើសេលើវ៉េដោយសេស្មើម៉ាន3គុណ10សេគុណ8ម៉ែត្រក្នុង1វិវ៉េស្មើ225គុណ10សេគុណ6យើងអាចស្រេចស្វ័យគុណដូចគ្នាបានដែរ2.25គុណ10សេគុណម៉ានកាលមកបាន2ខ្ទង់ទៀត10សេគុណ5 3អញ្ចឹងយើងយកលេខនឹងចែកទៅស្រួលចែកមកចែកឲ្យគ្រូតិចមក1.3យើងស្គាល់សេស្គាល់វ៉ៃហើយយើងរកអិនបានអិនស្មើសេគឺម៉ានមិញ3គុណ10សេគុណ8ម៉ែត្រក្នុង1វិចែកវ៉ៃ2.25គុណ10សេគុណ8ដែរចែកទៅបានម៉ាន1.33ឬក៏4លើ3ចាសន្ទុះវាធំជាង1ដែរចុះខ្យល់ខ្លួនឯងបានអានេះចំពោះទឹកចុះអីផ្សេងក្រៅពីទឹកប៉ុណ្ណឹងទៀតអត់ហើយយើងចេះរកដែរវាឲ្យមកឥឡូវគ្រូមានពិសោធន៍មួយធ្វើពួកយើងមើលនេះអានេះគូចាននេះឯងក្នុងមានតែកាប់ឥឡូវគ្រូឲ្យពួកយើងបញ្ចូលនៅទីតាំងមួយដែលមើលឃើញអានឹង5មើលឃើញតិចតិចណាមើលឲ្យឈរឡើងនោះអីមកគេតែចាំមើលឈរម្ដង3នាក់សម្រាប់3នាក់សិនអញ្ចឹងពេលនៅក្នុងចានហ្នឹងគឺមានតែកាប់ហើយមានតែខ្យល់ទេឥឡូវឲ្យបញ្ចូលឡើងនេះបានដឹងតើចាំមើលមានដូចមុនទៀតអត់ឃើញច្បាស់ជាងមុនអត់មិនក៏វាដែរច្បាស់ជាងមុនអានឹងដែរឡើងមកលើមែនតែតែកាត់នេះវានៅបាយដដែលឬក៏វាធ្វើឡើងមកលើយើងមើលឃើញហ្នឹងតែបាយដដែលតែហេតុអីបានធ្វើយើងមើលឃើញច្បាស់ជាងមុនខ្ញុំមិនអាចរីកធំដោយសារពលឺនៃទឹកអញ្ចឹងនៅពេលដែលគ្រូចាក់ចូលទៅចាក់ទឹកចូលទៅអញ្ចឹងទឹកវាមានសន្ទុះចំណាំងបាយវាខុសពីចោលអញ្ចឹងពេលហ្នឹងមិនថានេះគឺជាទឹកពលឺដែរមកក្នុងដែរចេញយើងមើលវត្ថុអញ្ចឹងពលឺទៅដែរចេញពីអីមកយើងទៅវត្ថុវាធំរកណាយើងធំរកណាយើងអញ្ចឹងពេលដែលពលឺដែរចូលមកវាមានលំនាបមានអីដែរមានអញ្ចឹងធ្វើឲ្យយើងមើលឃើញវត្ថុនៅចិត្តជាងមុនដូចត្រីអញ្ចឹងត្រីទីតាំងជាក់ស្ដែងថានៅឲ្យ30សង់ទីម៉ែត្រពីផ្ទៃទឹកប៉ុន្តែនៅពេលដែលយើងមើលឃើញវាឃើញមាននៅចិត្តទឹកខាងលើដែរអានេះឲ្យឈ្មោះថាផលចំណាំងបាយនៃពន្លឺធ្វើឲ្យយើងមើលឃើញវត្ថុអត់នៅទីតាំងដូចព្រោះយើងមើលឃើញរូបភាពអត់នៅទីតាំងដោយវត្ថុទេគឺនៅក្នុងទីតាំងមុនវាអាចមើលឃើញចិត្តជាងមុនឬក៏អាចមើលឃើញឆ្ងាយជាងមុនពេលយើងមើលទៅត្រីយើងមើលឃើញចិត្តជាងមុនតែបើត្រីមើលយើងមើលទៅមិនចឹងបើសិនជាគ្រូចាក់ទឹកនេះចូលនោះវិញតែយើងមើលឃើញច្បាស់ទៀតអត់ No មើលឃើញច្បាស់ទេតែយើងទៅចាក់ទឹកចូលទៅវាធ្វើមានបាតុភូតចំណាំងអីចំណាំងបាយនៃប៉ុនលឺព្រោះឃើញអានឹងកាន់នេះជាមុនអានេះគេរកផលចំណាំងបាយនៃប៉ុនលឺទៅទៀតនឹងកណនីរកទីតាំងភាពមកឥឡូវយើងចូលចំណុចមួយទី2ផលចំណាំងបាយនៃពលឺ
ta phò chấm nang bài này phần lưới vì đo rụp hiệp mạch mình chấm nang bài này giờ ban riêng về chấm nang khla đây hỏi lấy đi để không đấy cứ tập không tập nó miền tây mười các bà hay lấy dân mơ tây chẳng dân mơ tây đây những dân này nè không tập nó lơ này lơ chơi đang ơi dân ai mới khai thọ mùi ban này sao tập lưới đa bị thọ nó cho nó không ai dân cho nó không này chẳng đấy tây đây nó cho lưới đa bị tây tới á cho lưới đa tây ru cục sai cài này nè chẳng pe bên lưới đa bà nó chết tật à lơ chết chờ chẳng mày than việc không đi ọt chẳngการเป็นปลาตะพูดไอ้ปลาตะพูดจำนางใบในฝนลือภาษาจีนไม่ทานแต่มวยเป็นลือได้แต่ตรองอดภาษาไม่ทานแต่มวยเป็นลือหนึ่งได้แต่ตรองบนใต้ได้ซาแต่เลยจักรจักการเป็นลืออันน่ะใบคลางอันน่ะใบซอยปีหนึ่งเลิกซอยคลางคลางจักดาปีคลางตักซอยตามเงี้ยเจ้าหรือก็เงี้ยจังสักปีซอยกันตีได้เงี้ยเจ้าเราเราจานแท็กซอยมุมทมจำนายไอ้คลางมุมเต่าเจ้าบางเงี้ยเจ้ามันผมมุมเต่าจะเลิกซอยเลยไม่สุดตัวอันอ่องคลางไม่สุดตัวอันเต่าเลยก็แต่อันอย่าเลยอันเปรมจะมามวยคลางตัวต่างเลยอันจังในการมาเรื่องเงี้ยจังเนี่ยการมาเรื่องเงี้ยจังได้ซาแต่การมาเรื่องเงี้ยจังยังไงมันสนับครูการมาเรื่องเงี้ยจังจังตารูปเพียนในไรน่ะจังรูปเพียนเราบอกว่านายเยอะในเมื่อไรเนี่ยนายเยอะอ่ะนายเยอะรูปใครนายเลยจังนายเยอะอะไรนี่จังทำไมกูรูปเพียนเยอะเราจำนาวเนี่ยจำนาวบรรลัยการบรรลือการจังไอ้นั่นการจังไอ้เก๋คราวป้าเลยไอ้มาจังเนี่ยบรรลัยกับตัวมาหน่อยเลยนะจังยังไม่เคยไตรจะถึงวันนั้นจังนี่ก็จะรูปเพียบไตรจังยังคำใจเลยไปไตรนั่นนะในคราวเนี่ยจะเข้าสอบอันนี้คือจีไอเก๋ปีตึกมาดอไตรนี่cái hai tháng đâyจะจังไงวัดเท่าไอ้นาจะไตรปัดไอ้นาเชียนี่เนี่ยอันนี้รูปปัดอันนี้ปัดเท่าถ้าตามปัดเท่าใจเลยใจจะมาดูโดดะกะรูปเพียบจังตีตังรูปเพียบจะตีตังปัดเท่าอัดเมื่อจังไม่ทราบตะปาตะโพจำนางใบในฝนหรือไอ้แกรเนียลำใบแกรเนียจำไงรูปเพียบเกปรารูปมนอันสมาจะยังเป็นนั่นเมื่อได้พรีมวยนาทอมเชียงได้ทอมเชียงจังนำใบบ้านแกนี่ร้านนำไรอันมวยได้ทอมจังมวยอ่ะกูจะได้พรีมหรือก็ได้พรีมเลยได้คือตรายจะได้ใช่ได้พรีมหรือดังสุดตัวชนะใบมาแล้วมันทอมจังมวยจังไปตีเราได้พรีมมาไอ้เบนอันสมาได้เลยได้พรีมเราได้พรีมได้เลยอันนี่เชื่อรูปมนนำใบแกนี่จะไงรูปเพียบ